រឿងរបស់គាត់ចាប់ផ្ដើមពីបរិសម្នាក់ក្នុងភូមិរបស់គាត់បានបោកប្រាស់គាត់ថានឹងផ្ដល់ការងារជាកម្មករសំណង់ឲ្យគាត់នៅប្រទេសថៃលោកធំទូចគឺជាជនរងគ្រោះនិងជាមនុស្សម្នាក់ដែលសំណាងបំផុតខ្ញុំមករឹមទូចខ្ញុំនៅភូមិប្រៃ2ធ្វើស្រែសប្ងៃឪពុកម្ដាយខ្ញុំគាត់ស្លាប់អស់ហើយស្លាប់ចូលអស់ហើយកាលកោ3ខ្ញុំមកវិស័យធូបើសិនជាដឹកតាមក្រុមគ្រួសារមកជួនកាលមានភូមិមានឃុំគាត់អាចចែកជាស្រែជាខ្លះតែចំពោះរូបខ្ញុំនៅជាក្រុមកុមារកំព្រាដូច្នេះកុមារកំព្រាគេដឹកមកគឺនិយាយទៅគេអត់មានចិញ្ចឹមតទេបើន័យថាយើងនៅភូមិណាគឺទៅភូមិនោះប្រៀបដូចជាដឹកមកលេងអញ្ចឹងបាទអញ្ចឹងហើយខ្ញុំក៏វារសិនសែនដែតទៅសំណាងទៅបានប្រពន្ធទៅក៏វាគ្មានមុខរបរមុខងារក៏សម្រេចចិត្តទៅទេសគេទៅទូកនេសាទគឺមិនដូចទូកយើងនេះទេពោះទូកវាមានទូកមានម៉ាស៊ីនវាមានបន្ទប់នៅលើទូកនោះប្រហែល10បន្ទប់ទូកបន្ទប់10បន្ទប់នោះសម្រាប់បន្ទប់ដាក់ទឹកកកដាក់ត្រីសម្រាប់ក្លាសេគេបើកទាំងយប់ទាំងថ្ងៃគេទម្លាក់អួនបាទ3ម៉ោងលើកម្ដងចុះបើអួនលហែកទៀតមិនត្រូវការជួសមិនទាន់រួចលើកត្រីទៀតលើកត្រីរើសរួចពីអាលហែកនោះមកជួសវិញបាទហើយចាំណាពេលសម្រាប់ដល់ពេលខ្ញុំនៅធ្វើការនឹងទូកនោះវាពុលលលោកទី1ពុលលលោកបណ្ដាលមកពីពុលលលោកហើយយើងហូបអត់បានដល់កាលណាយើងហូបបានវាបណ្ដាលជាឈឺគ្រុនបាទដល់ឈឺគ្រុនទៅគេថាហូបបានធ្វើបានគឺគេនិយាយមួយម៉ាត់ប៉ុណ្ណឹងគឺយើងគួរខ្លាចដែរមានកាប់ទម្លាក់ទឹកឈាមពេញអាក្រោយទូកនឹងតាំងពីអញ្ចឹងដល់ក្រោយនឹងឈាមវាដាប់វាមិនទាន់លៀងបានជ្រះការសង្កេតរបស់អង្គការសហប្រជាជាតិបានរកឃើញថាអ្នកចំណាកស្រុកចំនួន 59% ដែលបានជួញដូរទៅធ្វើការជាកម្មករក្នុងទូកនេសាទបានបញ្ជាក់ថាពួកគេបានឃើញផ្ទាល់ភ្នែកពីការសម្លាប់សមាជិកដែលធ្វើការនៅលើទូកនេសាទនោះជីវិតខ្ញុំប្រៀបដូចជាកូនកណ្ដុរមួយណាបើឈើវាអាចដែតវាចេះអត់ចេះលិចទេតែកូនកណ្ដុរទៅពេលណាវាហែលទឹកអស់ជើងអត់ដៃគឺលិចស្លាប់និយាយទៅបើវាមនុស្សអស់សំណាងគឺវាស្លាប់បាត់ហើយស្លាប់ពីកាលនោះវានៅទូចណាស់នឹងរស់មកវិញអ្វីត្បិតតែមានការកែតម្រង់ដើម្បីដោះស្រាយបញ្ហាទាសភាពក្នុងឧស្សាហកម្មនេសាទនៅប្រទេសថៃក៏ដោយតែការរំលោភបំពានកម្លាំងពលកម្មមកលើកម្មករនេសាទនៅតែកើតមានឡើងសញ្ញានៃពលកម្មដោយបង្ខំមានដូចជាការបង្ខិតបង្ខំឲ្យធ្វើការតាមរយៈការប្រើអំពើហិង្សាឬការបំផិតបំភ័យដកប្រាក់ឈ្នួលការថែមម៉ោងហួសប្រមាណនិងការដកទុកឯកសារអត្តសញ្ញាណខ្ញុំនឹកថាស្មានមកបានដល់ទេអារម្មណ៍ខ្ញុំទូចោះទូនឹកឃើញថាតែគេល្បីមកថាវាងឹបវេទលាកញៀនឆ្នាំក៏វេគ្នាទូក៏ទើសគ្នាបន្តិចទួយក៏វេគ្នាទលាកទើក៏ខ្ញុំមានតែភេក្នុងខ្លួនខ្ញុំមានតែភេវាមិនសប្បាយចិត្តទេអារម្មណ៍ក្នុងខ្លួនដល់ឃើញប្តីមកក៏អោយអារម្មណ៍មិនសប្បាយចិត្តឃើញមកអត់ជឹកតែម្ដងដោយគ្រូវិធានខ្ញុំបានចូលជាមួយអង្គការ GVC ហ្នឹងខ្ញុំមានអារម្មណ៍ថាដូចជាបានរួមចំណែកមួយចំណែកជាមួយអង្គការមួយដែរព្រោះថាខ្ញុំបានទៅប្រជុំតាមភូមិតាមឃុំផ្សេងខ្ញុំក៏បានលើកហេតុផលហើយជួនកាលមានភូមិផ្សេងបាត់ប្តីបាត់កូនរហូតដល់10ថ្ងៃបាត់ដោយសារចុះទឹកចុះធ្វើការទូកបើសិនជាយើងមិនបានជួយប្រាប់បងប្អូនឬក៏ជាពលរដ្ឋយើងឲ្យបានដឹងកុំឲ្យថ្ងៃក្រោយគិតទៅធ្វើអាបែបនោះទៀតទៅតាមគេទៀតការកេងប្រវ័ញ្ចកម្លាំងពលកម្មគឺជាការខុសច្បាប់ទោះបីពលករចំណាកស្រុកធ្វើការចំណាកស្រុកគ្មានឯកសារគ្រប់គ្រាន់ក៏ដោយ